សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្មែរមីឌៀសូមលើកយកវីដេអូមួយដែលបង្ហាញអំពីវិធីធ្វើម្ហូបបាទម្ហូបនេះគឺមានចំណងជើងថាសម្លម្ជូរកណ្ដៀងដូច្នេះសូមពុកម៉ែបងប្អូនតាមដានទស្សនាវីដេអូនេះដូចតទៅវីដេអូនេះនាំមកជូនដោយហាងសាច់អាំងជីក្រុងមានលក់សាច់គោអាំងទឹកប្រហុកពោះគោចំហុយទឹកប្រហុកឆាអាំងក្រុងអណ្ដាតគោនិងឆាអាំងក្រុងពោះគោ សម្លម្ជូរកណ្ដៀងគឺជាសម្លដែលមានរសជាតិឆ្ងាញ់ហើយពេញនិយមបំផុតនៅខេត្តស្វាយរៀងរបៀបស្លសម្លម្ជូរកណ្ដៀងបាទមុនដំបូងយើងត្រូវយកកណ្ដៀងទៅលាងទឹកឲ្យស្អាតជាមួយនឹងទឹកអំបិលដើម្បីឲ្យជ្រះធូលីដីបន្ទាប់ពីលោកអ្នកលាងកណ្ដៀងស្អាតហើយយកវាមកបុកដើម្បីឲ្យបែកហើយកុំឲ្យម៉ត់ពេកបន្ទាប់មកយើងដាំទឹកឲ្យពុះ នៅពេលដែលទឹកពុះហើយបាទពុកម៉ែបងប្អូនឬក៏ប្រិយមិត្តទាំងអស់បាទគឺដាក់អំបិលចូលបាទដាក់អំបិលបន្តិចចូលដើម្បីឲ្យទឹកវាកាន់តែពុះដាក់អំបិលចូលបន្តិចសិនហើយបន្ទាប់អំពីពុកម៉ែបងប្អូនបាទបានដាក់អំបិលចូលរួចហើយបាទគឺយើងត្រូវដាក់ប្រហុក បាទប្រហុកនេះគឺយើងមានកន្ត្រងមួយបាទយើងដាក់ក្នុងកន្ត្រងបាទមួយដុំពីរដុំទៅតាមចំណងចំណូលចិត្តបន្ទាប់មកយើងជ្រុំវាបាទឥឡូវយើងជ្រុំវាហើយបាទបាទឥឡូវនេះយើងនឹងសាកតែឆ្អឹងយើងយកចេញឃើញថាទឹកសម្លមានពណ៌សខាប់បាទបន្ទាប់មកទៀតបាទយើងបង់ត្រីចូលបាទត្រីគឺត្រីអណ្ដែងបាទត្រីអណ្ដែងបាទបាទមានរសជាតិឆ្ងាញ់មែនទែនគឺត្រីស្រុកស្រែណាបាទ បន្ទាប់ពីយើងបង់ត្រីចូលហើយយើងក្របវានេះក្របវាដើម្បីទុកឲ្យទឹកពុះសក្របទុកប្រហូតដល់ទឹកពុះបាទឥឡូវនេះខ្ទឹកដែលយើងដាំអំបាញ់ជាមួយនឹងត្រីនេះគឺពុះហើយបន្ទាប់មកបាទយើងដាក់ស្ករចូលបន្តិចបាទទៅតាមចំណងចំណូលចិត្តរបស់ពុកម៉ែបងប្អូនបន្ទាប់មកយើងដាក់វាចេញបាទឥឡូវយើងដាក់ស្ករនិងវាចេញរួចរាល់ហើយយើងដាក់ម្ជូរ บ้านนี้มาจูก็เขียนยกมาจูกระสังบาทคือกรอบกระสังบาทยังปูวิ้วยังหอยชิ้วยกแต่กรอบตีนะบาทโอเคจังบรรทออมปียังดักมาจูหอยคือยังเตรียมกะดักบรรลายโจลบาทคือบรรลายกันเดียงแต่ยังบกหอยทุกอันบาทยังดักโจลบาทดักบรรลายโจลแล้วโฮโตเตอเตอร์มาโอเคเอเลนี่บาทยังดักบรรลายโจลหอย ចឹងយើងយកវែកសម្លយកមកបាទជ្រុំវាបន្តិចបាទដើម្បីរុញវាឲ្យលាយសពជាមួយនឹងទឹករបស់យើងដើម្បីឲ្យលិចបាទបន្ទាប់មកយើងក្របវាទុកមួយស្របបាទដើម្បីឲ្យពុះបាទឃើញថាពុះហើយពុកម៉ែបងប្អូនបាទគឺទំនងឆ្ងាញ់មែនទែនបាទជាចុងក្រោយគឺយើងគ្រាន់តែបង់មកអមចូលគឺជាការស្រេចបាទពុកម៉ែបងប្អូននឹងបានសម្លមកជូរកណ្ដៀងយ៉ាងឈ្ងុយយ៉ាងឈ្ងុយឆ្ងាញ់តែម្ដងបាទ បាទសូមអរគុណចំពោះពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមកុំភ្លេចតាមដានទស្សនាវីដេអូបន្តពីខ្មែរមេឌីយ៉ា